ស្រីលោកគ្នានៅក្នុងវីដេអូនេះដែរខ្ញុំទៅបង្ហាញអ្នកនរគ្នាទាក់ទងពីឧបករណ៍មួយឈ្មោះថា Zhiyun Smooth Q អញ្ចឹងនៅពេលនេះយើងនឹងធ្វើការបើកប្រអប់ Unbox នៅឧបករណ៍មួយឈ្មោះថា Zhiyun Smooth Q ហើយនៅក្នុងវីដេអូនេះដែរវារយៈពេលជាង3ឆ្នាំទៅហើយដែលខ្ញុំបានធ្វើការ live ចេញពី Facebook អញ្ចឹងសម្រាប់គុណភាពរបស់វាគឺវារៀងពិបាកបន្តិចបាទតែសង្ឃឹមថាអ្នកនរគ្នានឹងអធិស្ឋានអញ្ចឹងនៅក្នុងឧបករណ៍ Zhiyun Smooth Q ដែរវាគឺជាឧបករណ៍មួយសម្រាប់យើងធ្វើការរក្សានៅលំនឹងមានន័យថាសម្រាប់ដែលអ្នកដែលគេប្រើប្រាស់កាត់តវីដេអូឬក៏ធ្វើវីដេអូផ្សេងៗជាដើមគឺគេប្រើប្រាស់ឧបករណ៍មួយនេះដើម្បីធ្វើចលនានៅពេលយើងដើរទៅណាទៅណីនោះដៃរបស់យើងគឺវាមិនញាក់ញ័រទៅខាងណាច្រើនហើយវារក្សាលំនឹងហើយធ្វើឲ្យរូបភាពរបស់វីដេអូហ្នឹងគឺវាមានលក្ខណៈ smooth តែម្ដងវារក្សាលំនឹងបានល្អហើយក៏វាមានឧបករណ៍មួយហ្នឹងគឺយើងអាចថតវីដេអូបានល្អបានថែមតែបានល្អថែមទៀតដែរអូខេឥឡូវយើងមកបើកនៅក្នុងម្ដងអញ្ចឹងនៅពេលដែលយើងបើកមកគឺទីមួយគឺយើងមានថង់មួយដែលស្របជាមួយនឹងឧបករណ៍មួយនេះបាទថង់វាហើយបាទអូខេហើយនៅក្នុងប្រអប់នេះគឺយើងមានសភៅបាទសម្រាប់ធ្វើការណែនាំអូខេឥឡូវយើងទុកវាមក10សិនហើយយើងមកមើលនៅក្នុងនេះទៀតណាអញ្ចឹងនៅក្នុងនេះគឺវាមានខ្សែជាប្រភេទ USB ណាហ្នឹងហើយសម្រាប់ធ្វើការ charger សាកណាហ្នឹងហើយ charger សាកទៅកាន់Zhiyun Smooth Q របស់យើងហ្នឹងណាបាទដោយសាររបស់វាហ្នឹងបាទអញ្ចឹងគឺមានប្រព័ន្ធហ្នឹងឥឡូវយើងមកមើលទាំងអស់គ្នាតែនៅក្នុងហ្នឹងវាមិនដែរបាទអូខេសោមនេះគឺល្អមែនទែនរឹងមាំល្អហើយទន់បានហើយមាំហើយនេះគឺជាឧបករណ៍បែបហ្នឹងអូខេវានៅដៃខ្ញុំហើយគឺអ្នកនរគ្នាឃើញថាក្នុងនេះគឺវាមានstabilization របស់វានោះគឺវាថានៅពេលយើងដាក់វីដេអូយើងដាក់កាមេរ៉ាយើងអាចដាក់ទៅជាប្រឈរបាទឬក៏ជាប្រដេកបាទឬក៏បានកាច់កង់ទៅតាមតម្រូវការរបស់យើងកុំតែយើងទៅតែថ្លឹងម៉ាស់របស់វានឹងឲ្យស្មើភាពគ្នាណាបើមិនជាយើងមិនថ្លឹងម៉ាស់ឲ្យស្មើភាពគ្នាទេនៅពេលដែលវាturn on ទៅគឺវានឹងកលាប់កាប់ផ្ងាពីនឹងឯងអញ្ចឹងជាដំបូងយើងរៀងពិបាកតិចដែរក៏ប៉ុន្តែនៅពេលដែលយើងធ្វើវាយូរទៅយើងនឹងសមតែម្ដងបាទអញ្ចឹងយើងដាក់ទូរស័ព្ទរបស់យើងចូលនៅក្នុងប្រអប់ហ្នឹងមកអាកន្លែងដៃដែលយកបានប្រាប់ហ្នឹងបាទហើយវាមានកលឹះវាមួយទៀតនៅក្នុងហ្នឹងណាកលឹះវាហ្នឹងគឺវាប្រើសម្រាប់ទាញបាទឬក៏ផុតដូចជាដើមណាហ្នឹងហើយនឹងឲ្យវាល្អលេងមួយយ៉ាងដែរអ្នកនរគ្នាបាទដៃវាគឺយើងកាន់ទៅវារៀងស្រួលមួយយ៉ាងដែរអូខេឥឡូវយើងទៅមើលតើតើជាមួយនឹងផ្ទាល់តែម្ដងបាទនេះគឺជាឧបករណ៍ Zhiyun Smooth Q ដែលមានពណ៌ដែលយើងប្រើនេះគឺជាពណ៌ខ្មៅបាទហើយអូខេសាច់របស់វាគឺស្វិតល្អហើយអាចការពារបានគូសមដែរបាទនិយាយពីសាច់របស់វាហើយវាទន់ល្អដែរនៅពេលដែលយើងកាន់នឹងដៃហ្នឹងវាមានភាពស្រួលមានថាយើងពេលដែលយើងកាន់ហ្នឹងគឺនឹងដៃតែម្ដងបាទហើយនៅឯកេមវានេះគឺមានវិធីវាបង្ហាញនៅរូបរាងមួយបាទគឺស្អាតមែនតែនបាទអូខេអញ្ចឹងនៅក្នុងនេះគឺយើងមានសម្រាប់ធ្វើឲ្យយើងអាចមូលបានណានឹងឯងលោកនេះអាចកលឹះរបស់វានេះគឺយើងអាចសេរីវែងឬក៏ខ្លីបានទៅតាមតម្រូវការរបស់យើងខាងមុខវាសម្រាប់យើងដាក់ប្រអប់ទូរស័ព្ទរបស់យើងបើសិនជាល្អអ្នកនរគួរតែប្រើខាសមួយទៅដើម្បីការពារក៏ប៉ុន្តែនៅទីនោះក៏វាមានខាសឲ្យស្រាប់ដែរសម្រាប់ការពារការឆ្កូតឬក៏ដែលមាននៅលើទូរបស់យើងណាបាទអូខេអញ្ចឹងនៅក្នុងកន្លែងនេះគឺជាប្រើសម្រាប់យើងបញ្ជាណាឲ្យវាទៅលើទៅមុខទៅក្រោមវាជាដើមណាហើយកន្លែងដែលយើងកាន់អាមិញនេះគឺ zoom នេះគឺសម្រាប់បើកឬក៏បិទដូចជាដើមទៅហើយកន្លែងនេះគឺសម្រាប់ charger ណាសម្រាប់សាកថ្មឲ្យវាមានភ្លើង
chứ tôi chung với mò về đấy nó cứ bạn stand by ban được chia cả làm máu chia từ bằng máu chia đấy là ngày anh đừng du chuyên đăng tiết từ tam tập hệ này còn hít mò vào sân chia này đọc nia ba tới bà việc ba cho lang chọn tới hay là bột này so với kháng tới nứng cứ bị anh thua ở chắp khôi chùa cái đai nàyอุปกรณ์ một chu được đài chứ nên đọc nia từ từ riêng pra viết hay thưa mấy cũng oi đo là dân can nó là bột lệ sòn tại dân lệ chọn nó cứ viên anh khôi cái lại nàng đấy bà hay cái lại này cứ dân ai tiền như ba nó nào này tiền máu nằm bị đặt từ sắt đầy bởi dướng dân ai tiền vì máu về clay dân tới bờ sân chia sắt đầy bờ đường này thùng nơi kín nó cứ tận nọp cứ hay cái lại này cứ dân thua ca mua là vía cứ dân anh mua vía nằm bầy trong ngày vía thăng đi gọi vía mom nên là tại mà đầu mới sao tôi sắp bờ đầy bờ dướng cái dân ai chỉ xa cho này ba nó nằm bầy vía mom hay cái lại này nó nói cái dân ai tận lẹ bà sậpประเดี๋ยวพลองประเดี๋ยวบานให้บอกสัญญาณจนทอดธรรมดาเยอะเงินไปโชว์วิ่งให้เก็บไปหลังวิ่งนี่คือพลองไปโชว์สำหรับตัวสับไปโชว์เนี่ยบานchứ ok là ngày mua về tới ở bên mò ở bên này tới cứ bên mình thẹn tới này tới chứ bảo sinh chỉ này tập nên mình mua về tới nếu về để dương là hai bên thẹn hayនេះគឺជាការប្រើប្រាស់ដៃនៃទូរស័ព្ទដៃរបស់យើងគឺมันមានប្រើប្រាស់ Zhiyun smooth Q ទេអញ្ចឹងនៅពេលយើងធ្វើចលនាអីផ្សេងៗហ្នឹងគឺវាមើលទៅវាអត់សូវ smooth ទេបាទនេះអ្នកនេះអាចមើលឃើញហើយអញ្ចឹងនេះខ្ញុំថតមិនដើរទៅណាទៅណីទេតែបើសិនជាយើងដើរឆ្ងាយដើរច្រើនកន្លែងនោះគឺវានឹងអាចនឹងរង្គើឬក៏ញយអីជាដើមណាបាទហើយដល់ខ្ញុំថតចេញពីទូរស័ព្ទ model មក Oppo F9 chứ F9 គឺវាអត់ទៅពូកែខាងវីដេអូមែនទេណាហើយកាមេរ៉ាក្រោយវាក៏រៀងអនដែរហើយបន្តិចទៀតយើងទៅបង្ហាញអ្នកនរនេះទៅជាមួយនឹងការថតដែលប្រើប្រាស់ Zhiyun smooth Q អូខេលេងទៅមើលទាំងអស់គ្នាហ្នឹងហើយនេះគឺជាការថតដែលប្រើប្រាស់ Zhiyun smooth Q អ្នកនរគ្នាឃើញតែប្លង់របស់វាគឺវាអូខេអាចទៅយកបានមិនមែនថាណាទេក៏ប៉ុន្តែមើលទៅវាមួយយ៉ាងដែរបាទទាំងប្លង់ទាំងអីគឺវារស់រវើកបាទវា smooth ល្អហើយអូខេហើយចលនារបស់វាទៀតស្នោតហ្នឹងគឺវាអាចរក្សាដំណឹងបានអញ្ចឹងខ្ញុំដើរទៅច្រើនកន្លែងសាកអី3ចាហ៊ានឬក៏រង្វិលជុំចុះឡើងអីចឹងទៅឃើញថាវាអាចទទួលយកបានបាទអញ្ចឹងសម្រាប់អ្នកដែលថតវីដេអូអ្នកគ្នាអាចគួរតែគិតឡើងវិញតើតើជាមួយនឹងការប្រើប្រាស់ឧបករណ៍នេះគឺខ្ញុំប្រើសម្រាប់ថតធ្វើជាblog អីជាដើមអីចឹងណាអ្នកនរគ្នាអាចប្រើប្រាស់ឧបករណ៍មួយហ្នឹងទៅដើម្បីថតទៅវារក្សាដំណឹងបានល្អអូខេហើយហ្នឹងហើយខ្ញុំរេចុះរេឡើងច្រើនដងដែរហើយក៏ដូចជាដើរទៅចុះទៅឡើងជាមួយតិចខ្ញុំបង្ហាញអ្នកគ្នាពេលដែលខ្ញុំដើរទៅអ្នកគ្នាឃើញទេហ្នឹងហើយវាឃើញទេវាលក្ខណៈវាគឺ smooth ល្អហើយមើលទៅប្លង់វាគឺអូខេគឺសមដែរតែបើសិនយើងប្រើដៃវាអាចនឹងធ្លាក់ហើយវារង្គើជាដើមទៅណាហ្នឹងហើយអូខេជានេះគឺជាបន្ទប់Steam Sona ហ្នឹងហើយបាទ Steam Sona បាទនេះឡើងគឺថាថ្ងៃនេះអត់មានអ្នកណាគេចូលមក Steam ទេហើយអូខេហើយកន្លែងនេះគឺបន្ទប់ទឹកមុននឹងយើងចូលទៅSteam ហ្នឹងយើងត្រូវតែដោះលាងខ្លួនយើងជាមុនសិនទៅយើងអាចចូលទៅ Steam បានដើម្បីការពារកុំឲ្យក្លិនញើសណាអូខេនេះអ្នកនរអាចមើលខ្លួនឯងបានថាវាមិនតែនៅក្នុងចំណុចមួយហ្នឹងបាទអញ្ចឹងអូខេចូលទៅមើលអ្នកគ្នាទៅនេះអូខេទឹកបាទទឹកកកបាទត្រជាក់ហ្នឹងហើយយើងអាច refresh បានជាទូទៅសម្រាប់នេះដែរខ្ញុំរយៈពេលកន្លះខែយើងអាចធ្វើការ Steam បានហ្នឹងហើយបើមិនជាយើង Steam ច្រើនពេកក៏អត់ល្អដែរអូខេអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងដែលតេតទៅជាមួយនឹងការបើកប្រអប់នៃឧបករណ៍មួយឈ្មោះថា Zhiyun smooth Q ហើយនៅវីដេអូបន្ទាប់បើខ្ញុំនឹងដល់មានពេលខ្ញុំនឹងធ្វើតេតទៅជាមួយនឹងការប្រើប្រាស់វាដែលវាមានមុខងារច្រើនមិនមែនមានតែប៉ុណ្្នឹងទេវាមានមុខងារ function និងរបៀបការប្រើប្រាស់វាតែនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែបង្ហាញដល់អ្នកគ្នាតេតទៅអំពីការប្លង់ទូទៅនិងការថតតេតទៅជាមួយនឹងការប្រើប្រាស់នៃឧបករណ៍ Zhiyun smooth Q បើប៉ុណ្ណឹងសិនហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះពីដើមរហូតដល់ចប់ហើយសម្រាប់បងប្អូនដែលមិនទាន់បាន
ចុច subscribe បងប្អូនសូមចុច subscribe អ្នកមួយមកហើយក៏ដូចជាដាក់សញ្ញារូបកណ្ដឹងដើម្បីកុំឲ្យរំលងខកខាននៅវីដេអូបន្តទៀតហើយចុច like វីដេអូផងបាទអរគុណច្រើនហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណសូមជម្រាបលា